ស្ដីបងប្អូនមកកាន់ជូកលៀងផងដែរថ្ងៃនេះក៏យើងមករីវីយូឡានពុកម៉ែបងប្អូនមកជាធៀមសែនតែតាមដែលនៅវីដេអូរបស់ខ្ញុំថ្ងៃនេះគឺយើងមករីវីយូថតឡានផបឡានដឹកដីមិនថាឡានត្រាក់ទ័រហ៊ីនដៃខ្នាតតូចខ្នាតធំយើងទេអញ្ចឹងថ្ងៃនេះគឺយើងមកធ្វើការចែកជូនបងប្អូនណែណាអានេះពុកម៉ែបងប្អូនបាទថ្ងៃនេះគឺយើងមកធ្វើការរីវីយូចែកជូនបងប្អូនហើយសម្រាប់ប្រិមិត្តពុកម៉ែបងប្អូនតាមដែលនៅវីដេអូរបស់ខ្ញុំបាទកុមារាកុមារីកុំភ្លេចជួយចុចជា Subscribe បាទដូចកណ្ដឹងបាទអញ្ចឹងអានេះគឺ Tractor Hyundai ហើយខ្ញុំកំពុងតែធ្វើការ review ជាមួយនឹង Vivo បាទកែច្នៃគ្រប់ប្រភេទបាទសម្រាប់បងប្អូនទស្សនាហើយថ្ងៃនេះគឺយើងដាក់កាមេរ៉ាច្រើនមែនតើបាទសម្រាប់ប្រិមិត្តពុកម៉ែបងប្អូនដែលតាមដាននៅវីដេអូកែច្នៃឡានដឹកដីបាទគ្រាន់តែមើលសក់ក៏ដឹងដែរបាទសក់លឹងកមុំមុំដូចចុះមកពីភ្នំកូលែនអញ្ចឹងហើយមកធ្វើការថត review ចាស់ជូនបងប្អូនមកជាទីកំសាន្តហើយសម្រាប់បងប្អូនទស្សនាវីដេអូរបស់ខ្ញុំបាទកុំភ្លេចចូលចុចជា Subscriber ដាក់រូបកណ្ដឹងនេះអញ្ចឹងអ្នកអរគ្នាមើលឡានបေါ်ដឹកដីគ្រប់ប្រភេទរបស់ខ្ញុំកំពុងតែធ្វើការថតបាទជារៀងរាល់ថ្ងៃ review បាទចែកជូនពេលពួកបងប្អូនជាពិសេសបាទប្រិមិត្តពួកម៉ែបងប្អូននៅតាមដាននៅវីដេអូរបស់ខ្ញុំណាអូខេអញ្ចឹងគឺសម្រាប់បងប្អូនដែលឆ្លាញ់នឹងការគ្រប់គ្រងប្រភេទផបឡានដឹកដីមិនថាឡានទូចឡានធំឡានកែស្នៃឡានអីគ្រប់ប្រភេទទេតែងតែធ្វើវីដេអូចែកជូនបងប្អូនបាទជាការកំសាន្តហើយហ៊ីនដៃរបស់យើងនេះគឺបេអងអានេះគូតកតាំងពីខាងក្រោយទេបាទកតាំងពីខាងក្រោយក៏អេមដែរបងប្អូននេះយើងអូនខ្ញុំមកដាក់នៅកន្លែងខាងក្បាលវាហើយអ្នកអស់គ្នាដឹងអីថាប្រភេទឡាននេះគឺជាប្រភេទឡានកែស្នៃបាទអញ្ចឹងគឺយើងមិនដូចឡានរបស់ចិនឬមួយឡានជូគេកូពីទេនេះគេធ្វើឡើងដោយដៃនេះក្បាលបេអងនេះក៏អេមសេមដែរបាទពុកម៉ែបងប្អូនបើឃើញហាញញាក់សាច់ខឹកខឹកហ្មងពុកម៉ែបងប្អូនបាទហើយខ្ញុំមកអង្គុយ review បាទដោយសារពុកម៉ែប្រិមិត្តពុកម៉ែបងប្អូនអត់តានបានឃើញជាមួយនឹងវីដេអូរបស់ខ្ញុំណាខ្ញុំតែងតែអង្គុយធ្វើវីដេអូប្រភេទផបឡានដឹកដីមិនថាបេអងនេះគឺក្បាលបេអងហើយនេះគឺជា Tractor Hyundai Excavator ហើយប្រភេទវីដេអូថ្មីថ្មីចែកជូនបងប្អូនបាទអញ្ចឹងអត់មានអីច្រើនទេបាទអ្នកអរគ្នាហើយកុំភ្លេចបាទជួយចុចជា Subscriber និងដាក់រូបកណ្ដឹងបាទដើម្បីទទួលបានវីដេអូថ្មីថ្មីដែលឆ្លាញ់នៃការគ្រប់គ្រងវីដេអូរបស់ខ្ញុំណាអូខេអញ្ចឹងនេះគឺជា Channel YouTube របស់ខ្ញុំបន្តពុកម៉ែបងប្អូនបាទចង់ទិញអីតាក់ទងជាមួយនឹងការឆាតពីខាងក្រោមលីងវីដេអូដើម្បីធ្វើការទិញឡានកែស្នៃកំងបាទដើម្បីធ្វើការទិញហើយតម្លៃឡានមួយធ្វើអស់ជុតជា100,000ជាងហើយសួរថាមិនខ្លាយមួយម៉ែបាទទី1ក៏យកទឹកយើងទិញមកពອດហើយទី2កែនហ្គាសអីពອດកែស្នៃឆ្នៃប្រឌិតជាមួយនឹងប្រភេទឡាននេះហើយបើឈើនេះសិតកលាំងបងប្អូនបាទប្រភេទត្រាក់ទ័របាទត្រាក់ទ័ររុញរបស់យើងណាពួកម៉ែបងប្អូនអញ្ចឹងអរគុណបាទសម្រាប់បងប្អូនដែលតាមដានវីដេអូរបស់ខ្ញុំហើយកុំភ្លេចបាទជួយ share វីដេអូរបស់ខ្ញុំហើយដើម្បីជួយជូនបងប្អូនបាទបន្តនឹងវីដេអូថ្មីទៀតបាទអរគុណមែនទែនបាទសម្រាប់បងប្អូនដែលទស្សនានៅប្រភេទផបឡានដឹកដីរបស់ខ្ញុំខ្ញុំតែងតែធ្វើវីដេអូចែកជូនបងប្អូនមកជាកុំសាមប្រិមិត្តពុកម៉ែបងប្អូនបាយបាយ